សម្រូបកាម៉ាលី50%នេះក៏យើងមានក្នុងស្តុកដែរបងមានចំណាប់អារម្មណ៍អាចតាក់ទងមកបានគិតនៅក្នុងខេត្តសៀមរាបផ្ទាល់សួស្តីអ្នកនរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel កំសេច Official ទៀតហើយយ៉ាងថ្ងៃនេះខ្ញុំនឹងបង្ហាញពីប្រភេទបង្កទៀតហើយដោយសារដើម្បីគ្រប់គ្រងកសិករខ្មែរយើងខ្ញុំធ្វើវីដេអូតាក់ទងនឹងបង្កច្រើនបន្តិចនេះគឺជាប្រភេទបាយរឹងក៏នឹងខុនបងប្អូនមានចំណង់ចំណូលចិត្តបាយរឹងអាចរើសយកប្រភេទនេះបានតែឥឡូវយើងមកប្រភេទទៀតនេះគឺប្រភេទអង្គសុខភាពសម្រូបកាម៉ាលី50%នេះក៏យើងមានក្នុងស្តុកដែរបងមានចំណាប់អារម្មណ៍អាចតាក់ទងមកបានគិតនៅក្នុងខេត្តសៀមរាបផ្ទាល់រោងម៉ាស៊ីនតូចមានថាអង្គសុខភាព100%សម្រាប់អ្នកមានលើកជាតិផ្អែមទឹកនោមផ្អែមអីហ្នឹងគឺអាចហូបបានហើយប្រភេទនេះគឺស្រួលហូបមិនសូវរឹងបើសិនជាយើងមានក្រហមជាងហ្នឹង100%គឺប្រភេទបាយរឹងអានេះសម្រាប់អ្នកចូលចិត្តតុនល្មម3កំណាត់ស្រូវវស្សារំដួលលេខ1គឺប្រភេទនេះយើងមានច្រើនប្រភេទអូខេដូចនេះដំណើបខ្មែរយើងបងប្អូនជួយគ្រប់គ្រងកសិករខ្មែរយើងឲ្យបានច្រើនដើម្បីឲ្យមានទីផ្សារឡើងវិញប្រភេទស្រូវចាស់សម្រាប់អ្នកចំណង់ចំណូលចិត្តស្រូវចាស់ដាំបាយឡើងប្រភេទ51 54នេះតែយើងកិនមកបានស្អាតក្នុងស្រុកគឺមានសភាពបាក់ប៉ុណ្ណឹងគេកិននាំចេញប្រាក់បាក់ 5% នោះគឺដើមស្អាតនេះ51 54ផ្កាម្លិះប្រភេទនេះគឺកំដួលវស្សាស្រូវចាស់នេះអ្នកចូលចិត្តបាយស្រួយក្លិនឈ្ងុយគឺអាចជ្រើសយកប្រភេទនេះបានចាស់មួយឆ្នាំហើយក្របវារៀងឡើងលឿងតិចហ្នឹងតែធានាថាអង្គស្អាតកិនថ្មីមិនដល់2ខែគាត់ចិនចូលមកគឺធានាមកដាំបាយស្រួលឆ្ងាញ់បាយឆ្ងាញ់ហើយប្រភេទនេះគឺនេះអំភាសានេះស្រូវចាស់នេះចាស់មួយឆ្នាំដូចគ្នាក្របរឿងលឿងថាបាយនឹងរំដួលដែរចឹងអ្នកចូលចិត្តបាយដាំឡើងបាយមិនជ្រាយគឺប្រភេទនេះគឺត្រូវឲ្យស្រូវចាស់ហើយយើងមកប្រភេទរំដួលលេខ1ស្រូវថ្មីនេះបើកតាបេមកឈ្ងុយបងឈ្ងុយក៏អូបមកនេះដាំទៅឈ្ងុយពេញផ្ទះបងចឹងបងត្រូវការអាចធ្វើការទំនាក់ទំនងមកបានទីតាំងរបស់យើងគឺនៅក្នុងខេត្តសៀមរាបក៏គឺស្អាតផ្លឹងកិនចេញពីរោងម៉ាស៊ីនក្នុងខេត្តសៀមរាបហើយក៏អង្គក្នុងខេត្តសៀមរាបផ្ទាល់ដែរយើងធ្វើនៅខាងព្រះវិហារខាងអីហ្នឹងបងប្អូនអញ្ចឹងមានតែប៉ុណ្្នឹងហើយហ្នឹងខ្ញុំសូមបង្ហាញប៉ុណ្្នឹងយើងនឹងជួបគ្នានៅវីដេអូបន្តទៀតសូមអរគុណរោងម៉ាស៊ីនតូចមានថាអង្គសុខភាព100%សម្រាប់អ្នកមានលើកជាតិផ្អែមទឹកនោមផ្អែមអីហ្នឹងគឺអាចហូបបានហើយប្រភេទនេះគឺស្រួលហូបមិនសូវរឹងបើសិនជាយើងមានក្រហមជាងហ្នឹង100%គឺប្រភេទបាយរឹងអានេះសម្រាប់អ្នកចូលចិត្តតុនល្មម3កំណាត់ស្រូវវស្សារំដួលលេខ1គឺប្រភេទនេះយើងមានច្រើនប្រភេទអូខេដូចនេះដំណើបខ្មែរយើងបងប្អូនជួយគ្រប់គ្រងកសិករខ្មែរយើងឲ្យបានច្រើនដើម្បីឲ្យមានទីផ្សារឡើងវិញប្រភេទស្រូវចាស់សម្រាប់អ្នកចំណង់ចំណូលចិត្តស្រូវចាស់ដាំបាយឡើងប្រភេទ51 54នេះតែយើងកិនមកបានស្អាតក្នុងស្រុកគឺមានសភាពបាក់ប៉ុណ្ណឹងគេកិននាំចេញប្រាក់បាក់ 5% នោះគឺដើមស្អាតនេះ51 54ផ្កាម្លិះប្រភេទនេះគឺកំដួលវស្សាស្រូវចាស់នេះអ្នកចូលចិត្តបាយស្រួយក្លិនឈ្ងុយគឺអាចជ្រើសយកប្រភេទនេះបានចាស់មួយឆ្នាំហើយក្របវារៀងឡើងលឿងតិចហ្នឹងតែធានាថាអង្គស្អាតកិនថ្មីមិនដល់2ខែគាត់ចិនចូលមកគឺធានាមកដាំបាយស្រួល
ngay bài ngay hay để đấy cứ một om của xa này rồi chả này chả mà năm đôi kia rồi lương bài là rụt đua đá chẳng này cho chết bài đam láo bài mình biết cứ một phết này cứ trời sờ chả bởi vì màu một phết rụt đua lại môi sờ mày mấy bao tập bê nó ngôi mà vào ngôi có ốp mà đam tới ngôi bên tèo mà vào một bông trái cá ai theo cả tụm nông mà ban thì tăng bảo dưỡngคือnơi không khai xiêm riệp khề cóคือสะอาดพลังกันเจงบีโรงมาสันน้องkhaiเซียมเรียบให้กองกอน้องkhaiเซียมเรียบตัวได้ยังเธอในคางเปรียบเฮียคางไอ้นะบางคนยังมีแต่ปันนังไงนังยังชมบางฮันปันนังยังจุกในวิดีโอวันต่อติดสมกุล